បាទនេះដល់គូរម៉ាក់ច័ន្ទរាជហើយបាទមួយប្រកួតនេះនឹងហោះហើរទៅប្រទេសជប៉ុនហើយបងប្អូនបាទជប៉ុនហើយអត់ ដឹងដឹងទីណាអត់ដឹងដែរភ្លេចមែនអត់ដឹងទេភ្លេច បាទនេះហើយគូរម៉ាក់ច័ន្ទរាជមួយប្រកួតនេះសាក់លំងកម្ដៅសិចដុំជាមួយអ៊ូបេគីស្ថានបាទនឹងហោះហើរយន្តហោះទៅប្រទេសក្រៅជួបជាមួយនឹងបរទេសដើម្បីឈ្មោះដណ្ដើមខ្សែក្រវ៉ាត់ទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទូដណ្ដើមខ្សែក្រវ៉ាត់ហើយបង ក៏អត់ដឹងទេភ្លេចហើយ ដល់យ៉ា ទៅស្រុកគេដល់ណាដែរ បេតានចប់ហើយនៅឡើយតែគោរមៈចន្ទរាជកម្ពុជាយើងបាទវាយគ្រូនៅឡើយទេមិនតាន់ចប់ទេតែគេហៅថាសាច់ងុយសាច់កុយហ៎បាទហ្នឹងហើយ បាទអញ្ចឹងឥឡូវនេះចូលដល់ការប្រកួតបាទមិត្តភាពអន្តរជាតិជាបន្តទៀតខ្ញុំបាទក៏សូមជម្រាបពីប្រវត្តិសង្ខេបបាទបង្គោលក្រហមបាទគូរបាច់ចិនទីវ័យ19ឆ្នាំបាទកម្ពស់1ម៉ែត្រ74ទម្ងន់60គីឡូក្រាមស្រុកកំណើតនៅក្នុងភូមិភ្នំពេញថ្មីបាទសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញ ក្លំឡើងស្រួយប្រកួតចំនួន102ដងឈ្នះ87ដងចាញ់12ដងនិងស្មើ3ដងផ្ដួលគូប្រកួត37ដងដែលជាកីឡាករវ៉ាកាន់នៅក្នុងក្លឹបមន្ត្រគុណខ្មែរបាទលោកគ្រូបង្វឹកលោកគ្រូហ៊ុនចន្ទរីបាទការរាប់របស់លោកគ្រូតាមរបៀបគោរពបាទភាពទាំង4បាទរៀនបង្គោលគីវបាទជាកីឡាករអ៊ូបេគីស្ថានបាទរំឡើងស្រួយប្រកួត17ដងឈ្នះ14ចាញ់3បាទផ្ដួលគូប្រកួត7បាទនេះជាប្រវត្តិប្រកួត Professional Fight របស់គាត់បាទធ្លាប់ប្រកួតចំនួន17ដងបាទគឺកីឡាករអ៊ូបេគីស្ថានបាទចាស៊ឺអាស៊ុនពេត្រូបាទអញ្ចឹងសម្រាប់កីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទគូរម៉ាក់ចន្ទរីបាទអ្នកញ៉ាលៀមដេងដែលជាសាខាស្ថាបនិកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរបើប្រជាបាទគូរម៉ាក់បាទយកឈ្នះទៅលើគូប្រកួតលោកឧបត្ថម្ភ50ម៉ឺនរៀលដែលជាការលើកទឹកចិត្តបាទសម្រាប់ការប្រកួតបាទជាមួយនឹងកីឡាករអ៊ូបេគីស្ថានបាទនៅលើសង្វៀនវើកសេនាគុណបាយជាន់8ទិស បាទនាំមកជូនដោយបាទភាសជ្ជៈមើលកម្លាំងវើកបាទប៉ុន្តែបើសនាជីពុទ្ធអបាទពុទ្ធឡាគុស៊ីបាទគុណណាស់បាទផ្ដួលបាទលោកបន្ថែម50ម៉ឺនរៀលទៀតគ្រប់លានរៀលតែម្ដងបាទអញ្ចឹងចាំមើលថាគុណម៉ាក់បាទអាចផ្ដួលគូប្រកួតបាទបានប្រាក់ឧបត្ថម្ភបាទឬមួយក៏ឈ្នះបន្ទុកបាទឬមួយក៏ចំណានោះបាទព្រោះបាញ់មិញបាទពុទ្ធឡាគុស៊ីហ្នឹងគឺ បាទចប់សពគ្រប់បាត់ហើយបាទរបស់កីឡាករមកពីសាធារណរដ្ឋប្រជាមានិតចិនត្រឹមតែទឹកទី2សេនាគុណបាយជាន់8ទិស ដល់គូសាច់កុយហើយពុកម៉ែបងប្អូនប្រកួតនេះប្រកួតគីឡូ60បាទសាច់កុយលើឡើងគីឡូសុទ្ធតែ60នេះប្រកួតសាកល្បងបាទ បាទបាទតោះឥឡូវនេះបាទចូលដល់ការប្រកួតបាទគូទី5ហើយបាទពាត់លើមួយរបស់គូរបាចិនរីអើតនក្រៅរបស់គូរម៉ាក់បាទមកលៀនឬក៏50ម៉ឺនបាទគូរម៉ាក់បាទឬក៏អំពិលបាទចាំមើលសិនបាទតនក្រៅបាទពីគូរម៉ាក់ បាទការកម្ដៅសាច់ដុំបាទរបស់គូរម៉ាក់គាត់កាត់មួយបាទពីបាទកីឡាករអ៊ូបេគីស្ថានគាត់ជើងក្រោមបាទពីគូរម៉ាក់បាទទៅទៀតហើយបាទគូរម៉ាក់បាទដើរចូលទៀតបាទលឿនលឿនដូចនេះកីឡាករអ៊ូបេគីស្ថានក៏លឿនដែរគាត់លើអូយគាត់បាត់ល្អស្អាត បាទទាត់ក្រោមមួយទៀតបាទហានិភ័យសម្រាប់គូរម៉ាក់រាក់ឆ្វេងពីកីឡាករបេគីស្ថានវាយជុំពួនទាំងរបស់គូរម៉ាក់មួយចាប់កាច់ចាក់ជង្គង់ពីកីឡាករបេគីស្ថានជង្គង់របស់គូរម៉ាក់ជង្គង់កីឡាករបេគីស្ថានជង្គង់របស់គូរម៉ាក់ជង្គង់កីឡាករបេគីស្ថានអូបាត់អើយបាទកំពុងតែល្អ រាប់ទៅអីទៀតគូអើយលែ បាទចប់សពគ្រប់លមមបាទតសើអត់បានបាទមិនរំតសើគាត់លឿនមែនឃើញទាត់លឿនស្អាតហើយគាត់ចេញអាវុធមកធ្ងន់ធ្ងន់បាទមានណាកុយលេងខូចបាទបាទចាំកាច់គេបច្រាស់ហើយបាទបោះជង្គង់ឆ្វេងបាទនេះជំរឿរូបភាពយឺតយឺត នៅបាទនៅតន់ដឹងខ្លួនហ៎ នេះឃើញទេបាទកន្លែងនេះបើគាត់ត្រូវវាយកែងតែគាត់អត់វាយមកចាប់កាច់នេះហើយវាយជង្គង់ផ្លឹមនៅហ្នឹងនេះមកហើយខ្ទាស់ជាប់ទឹប អូករណីនេះធៀវវាយមុនតា ជាវាយមុនបាទប៉ុន្តែគាត់ថាគាត់គាត់ឆ្លាតបាទ ទាញគេមកបងអត់វាយកែ បាទ បងបើក្បាច់បាទសុំសុំសុំកន្លែងហ្នឹងម្ដងទៀតសុំក្បាច់ បាទដឹងខ្លួនហើយបាទឲ្យទៅក៏គ្រាទៅ អេ มันលៀន បាទ มันលៀនហើយហាត់ឡើងមួយខែពេញហើយវាយបាន3ជង្គង់បាទ បាទជង្គង់ជឿខ្លួន អេ ចំប៉ុនមែន បាទអរគុណបាទតាអរគុណបាទខ្ញុំបាទក៏សូមប្រកល់ទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលក្រហមគមរៈ